បាទជម្រាបសួរបងប្អូនបាទមួយដើមដែលនៅខាងមុខខ្ញុំនេះបងប្អូនស្គាល់អត់បាទឥឡូវវាចាប់ផ្ដើមផ្កាហើយបាទដាំបានថា3ឆ្នាំចុះបាទមិនដល់3ឆ្នាំផងផ្កាហើយបងប្អូននេះផ្កាតង់ពីដីបាទផ្កាតង់ពីដីរហូតដល់លើបាទវាមានឈ្មោះថាដើមរំដេញបាទបងប្អូនបាទគឺដើមរំដេញបាទរំដេញនេះគឺបាទរសជាតិវាគឺជូរបាទជូរបាទហើយផ្លែវាគឺបាទយើងយកទៅត្រាំបានហូបឆ្ងាញ់បាទយើងយកទៅធ្វើតំណាប់បាទយើងផ្អាប់វាបាទរួចហើយវាយើងដាក់ស្ករដាក់ស្ករដាក់ម្ទេសដាក់អីទៅបាទយើងយកមកហូបគឺឆ្ងាញ់បាទជាពិសេសដាក់ជាមួយបាទប៊ីយាតិចតិចអីស្រាសស្រាថ្នាំអីក៏បានដែរបាទឆ្ងាញ់ណាស់បាទមើលវាផ្កាអូដល់កហើយបងប្អូនអើយបាទចាំមើលតាវាផ្លែចុះបាទចាំមើលតាផ្លែបាទដឹងតាយកឈើទួលមេអើយបាទដោយសារមេវាគឺទូចទូចបាទវាទឹកតែក្នុងផ្កាឆ្នាំនេះទៅដើមវាអត់ទាន់ធំមេវាអត់ទាន់ធំទេចាំមើលតាផ្លែវាវាអាចយាដល់ដីហើយដល់ផ្លែវាទន់ចេះវាអាចដល់ដីនេះអាក្រមនេះដល់ដីហើយចាំមើលបាទអូផ្កាមេអាផ្កាហើយបាទដាំបានបាទ2 3ដើមដែរបាទប៉ុន្តែមួយដើមនេះគឺផ្លែមុនគេបាទដោយសារវាល្អពេកឡូវខ្ញុំថតពីចម្ងាយឲ្យបងប្អូនមើលបាទខ្ញុំដាក់លាយក្រូចឆ្មាបងប្អូននេះមួយនេះសុទ្ធតែក្រូចឆ្មាបាទដាក់តែរំដេញលាយមួយដើមទៅល្អឆ្លោះខុសគេបាទអញ្ចឹងដីប្រភេទនេះបាទដែលដាំនេះបើសិនតែយើងដាក់រំដេញទាំងអស់បាទល្អក្រូចឆ្មាអត់សូវល្អទេបាទឥឡូវយើងចាំមើលខ្ញុំបេះឲ្យមើលមកតងអូបេះអារីចុះនេះអារីនេះនេះវាចាប់ផ្ដើមរីហើយបងប្អូនបាទវារីហើយនៅពេលដែលវាជ្រុះអាលំអងនោះអស់វាទៅជាក្តឹបម្ដងសក់ក្បោះផ្កាបាទខាងនោះក្រូចឆ្មាក្រូចឆ្មាលាយរំដេញបានមួយដើមអញ្ចឹងមានតែប៉ុណ្ណេះទេបងប្អូនបាទថតឲ្យបងប្អូនមើលដើមរំដេញនេះវាផ្កាច្រើនពេកបាទជម្រាបលា